សប្តាហ៍នេះប្រកួត3ស្ត្រីឈ្នះម៉ូតូថ្មីនៅស្រុកចន្ទ្រាខេត្តស្វាយរៀងឱកាសមាសឱកាសប្រាក់ហើយអ្នកស្វាយរៀងបោះស្ត្រងមហាព្រឹត្តិការណ៍3ស្ត្រីឈ្នះរង្វាន់ម៉ូតូថ្មីទូរស័ព្ទដៃទំនើបជាច្រើននិងបន្តបេសកកម្មស្វែងរកអ្នកខ្លាំង3ស្ត្រីយូរជាងគេនៅក្នុងស្រុកចន្ទ្រាខេត្តស្វាយរៀងថ្ងៃទី26ខែឧសភាឆ្នាំ2024វេលាម៉ោង5ល្ងាចតទៅសប្តាហ៍មុនបុស្ត្រងបានរកឃើញម្ចាស់ចៃលិភី3ស្ត្រីយូរជាងគេបានរហូត4ម៉ោង42នាទីនៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំឈ្នះម៉ូតូថ្មី1គ្រឿងទូរស័ព្ទដៃទំនើប5គ្រឿងសប្តាហ៍នេះបងប្អូនអ្នកស្វាយរៀងចង់ប្រកួត3ស្ត្រីផ្ទាល់ឈ្នះរង្វាន់ដ៏ច្រើនអស្ចារ្យពីបុស្ត្រងអាចចុះឈ្មោះឥឡូវនេះតាមរយៈដំណរភ្ជាប់ឬ Facebook Page ផ្លូវការបុស្ត្រងឬទូរស័ព្ទ0966655053ឬចុះឈ្មោះនៅទីតាំងប្រកួតផ្ទាល់បុស្ត្រងមហាព្រឹត្តិការ3ស្ត្រីជាមហាព្រឹត្តិការប្រកួត3ស្ត្រីដំបូងគេបំបែកកំណត់ត្រាពិភពលោកលើកដំកើងស្ត្រីខ្មែរបរោះ3ស្ត្រីដោយក្តីស្រឡាញ់ច្រើនជាងគេនឹងផ្ដល់រង្វាន់ធំជាច្រើនចូលរួមចុះឈ្មោះប្រកួត3ស្ត្រីឲ្យបានច្រើនកុះកក្នុងខេត្តក្រុងលោកអ្នកដើម្បីបង្ហាញក្តីស្រឡាញ់ចំពោះស្ត្រីលើកដំកើងស្ត្រីនិងបង្ហាញភាពកតញ្ញូចំពោះអ្នកមានគុណជាមួយបុស្ត្រងបុស្ត្រងលើកដំកើងស្ត្រីស្រឡាញ់ស្ត្រីញ៉ាំបុស្ត្រងបុស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award បុស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា